ចាទស្សនិកជនជាទីមេត្រីសូមដឹកនាំហ៊ុនសែននាយករដ្ឋមន្ត្រីនីកម្ពុជាបានអះអាងនៅក្នុងពិធីសម្ពោធដល់ប្រជាផ្លូវការនៅផ្លូវចំនួន ថ្លែងចេញពីទឹកដីអង្គរសៀមរាបសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនីកម្ពុជាបានបញ្ជាក់ថាសម្រាប់ផ្លូវទាំង 38 ខ្សែដែលបានស្ថាបនារួចរាល់នៅក្នុងទីក្រុងសៀមរាបគឺសុទ្ធតែមានព្រះនាមព្រះមហាក្សត្រអតីតព្រះមហាក្សត្រនិងឥស្សរជនកម្ពុជាដែលបានសាងស្នាព្រះហស្តនិងស្នាដៃចំពោះជាតិមាតុភូមិការបញ្ជាក់បែបនេះរបស់ប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានធ្វើឡើងក្នុងឱកាសដែលសម្តេចបានអញ្ជើញលើកកម្រា
ក្នុងក្រុងសៀមរាបនៅព្រឹកថ្ងៃទី4ខែមេសាឆ្នាំ2023បន្ថែមពីនេះសមតេជោហ៊ុនសែនបានគូបញ្ជាក់ថាសម្រាប់ផ្លូវទាំង32សាយនេះគឺគ្មានឡើយដាក់បញ្ចូលឈ្មោះក្រុមពួកលន់នល់សេរីមតៈចេញហិញនិងស៊ឺងុកថាញ់សំសារីដែលជាអ្នកក្បត់ជាតិនោះឡើយបន្ថែមលើនោះយើងបានឃើញថាបណ្ដាផ្លូវនៅក្នុងទីរួមខេត្តសៀមរាបរបស់យើង មានគ្រប់មានឈ្មោះ38ខ្សែគឺមានឈ្មោះទាំង38ដែលប្រមូលព្រមទាំងព្រះមហាក្សត្រអតីតព្រះមហាក្សត្រនិងឯករាជ្យជនសំខាន់ដែលបានឆ្លងកាត់ការវិវត្តនៅក្នុងការកសាងទីក្រុងនេះ នឹងរួមចំណែកទៅដល់ដំណើរការសន្តិភាពរបស់ប្រទេសប៉ុន្តែពិតណាស់យើងបានបញ្ចូលនៅផ្លូវនេះដោយមានឈ្មោះលន់នល់សេរីមតៈជើងហេងឬក៏មានឈ្មោះសឹងអកថាញ់សំសារីជាដើមតែយើងមិនមានបានដាក់នោះទេចាប់ដល់ពួកគេមានឱកាសឈ្នះពួកគេអាចលុបឈ្មោះនៅទីនេះ ហើយបច្ចេកឈ្មោះអ្នកក្បត់ជាតិទាំងនោះមកគេអាចរងចាំនៅពេលនោះប៉ុន្តែការសង្ឃឹមរបស់គេអាចនឹងមិនជោគជ័យនោះទេ នេះឱកាសនោះដែរសម្តេចតេជោហ៊ុនសែនបានឲ្យដឹងថាទីក្រុងសៀមរាបមានរុក្ខវិធីមួយហៅថារុក្ខវិធីសម្តេចព្រះនរោត្តមសីហនុគឺបានតបភ្ជាប់ពីទីក្រុងសៀមរាបទៅកាន់អង្គរសម្តេចប្រជាសប្បាយចិត្តដែលបានឃើញផ្លូវមួយខ្សែនេះដែលជាផ្លូវដ៏ធំមួយព្រមទាំងបានតបភ្ជាប់ជាមួយផ្លូវទាំងឡាយដែលមានព្រះនាមរបស់ព្រះមហាក្សត្រនៃយើងបន្ថែមពីនេះផ្លូវទាំង32ខ្សែនេះបានរៀបរាប់ឈ្មោះដល់អាចារ្យពូកំបោដែលសុទ្ធស
ចាំរបស់ក្មេងៗចំនួន អ្នកសៀមរាបនៅចាំបានទីនោះមិនមែនជាផ្លូវទេគឺជារបងការពារក្រុងពីការវិលុករបស់ពួកខ្មែរក្រហមសម្តេចតេជោហ៊ុនសែនបានអះអាងថាផ្លែផ្កានៃសន្តិភាពអនុញ្ញាតឲ្យយើងកសាងអ្វីៗបាននៅគ្រប់ទីកន្លែងក្នុងក្របខ័ណ្ឌទូទាំងប្រទេសជាក់ស្ដែងរាប់ទាំងទីក្រុងសៀមរាបនិងស្រុកសូត្រនិគមជុំវិញការដំណើរការសាងសង់ព្រលានយន្តហោះដ៏ធំដែលអាចចុះចតយន្តហោះខ្នាតយក្សគ្រប់ប្រភេទជាដើមសូមជម្រាបថាផ្លូវទាំង 738 ចុចចិត្តសបួនគីឡូម៉ែត្រគម្រោងនេះត្រូវបានត្រួតពិនិត្យលក្ខណៈបច្ចេកទេសដោយក្រុមការងារអន្តរក្រសួងសម្រាប់ត្រួតពិនិត្យនិងវាយតម្លៃការងារនិងក្រុមការងារបច្ចេកទេសអន្តរក្រសួងចំនួន 9 ក្រុមទៀតដែលនៅប្រចាំការតាមមូលដ្ឋានផ្ទាល់
គម្រោងនេះបានចំណាយថវិកាអស់ជិត150ហាសិបលានដុល្លារអាមេរិកជាកញ្ចប់ថវិកាជាតិដែលបានអនុម័តផ្ដល់ដោយរាជរដ្ឋាភិបាលកម្ពុជាខ្សែផ្លូវទាំង 38ខ្សែនេះគឺជាខ្សែផ្លូវដែលបានសាងសង់ឡើងដោយគិតគូរយ៉ាងល្អិតល្អន់អំពីបទដ្ឋានលក្ខណៈបច្ចេកទេសនិងគំនូសប្លង់នគររូបនីយកម្មផ្លូវការបែងចែកខ្សែផ្លូវអាទិភាពស្របទៅតាមរូបសាស្ត្រទីក្រុងដែលមានសង្កត់ទេពភាពនគររូបនីយកម្មមានមេត្រីភាពនិងទឹក ព្រៃឈើនិងប្រាសាទបុរាណនិងស្របជាមួយប្លង់គោលប្រើប្រាស់ដីក្រុងសៀមរាបនិងផែនការមេអភិវឌ្ឍទេសចរខេត្តសៀមរាបចក្ខុវិស័យឆ្នាំ 2035 កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ